គឺនាងពួននេះគ្នានេះហៅថានាងពួនដើមពោនេះប្រើខាងការពារពួកអាបថ្មប់ព្រាបិសាចនឹងបជាគ្រោះនឹងហើយនេះគឺនាងពួននេះគ្នានេះហៅថានាងពួនដើមពោនេះប្រើខាងការពារពួកអាបថ្មប់ព្រាបិសាចនឹងបជាគ្រោះនឹងហើយនេះគឺនាងពួននេះគ្នានេះហៅថានាងពួនដើមពោនេះប្រើខាងការពារពួកអាបថ្មប់ព្រាបិសាចនឹងបជាគ្រោះនឹងហើយនេះគឺនាងពួននេះគ្នានេះហៅថានាងពួនដើមពោនេះប្រើខាងការពារពួកអាបថ្មប់ព្រាបិសាចនឹងបជាគ្រោះ